ព្រោះអាត្មាឃើញខ្លះចូលវត្តឲ្យទៅលោកឆាន់ហើយគាត់ហូបបបរក្រោយលោកហើយតែបានមកប៉ាន់នៅពីមុខបើមានថៃងៀតពីកតុយក្រិនខ្លែមមកព្រឹកថ្ងៃត្រង់នោះនិយាយទៅពីរឿងបដាល់ហ្នឹងតាតាទៅដល់និយាយយីនិយាយកូនអ្នកនេះនិយាយកូនអ្នកនោះអាកាលពីសុំសិលសាប់បញ្ញាប់ដល់កូននេះឲ្យសិលឲ្យលឿនមកកណាបញ្ញាប់យកអត់តន់ជាប់ដៃគូអ្នកនិយាយគ្នានោះអត់តន់ជួបហ៎កាលណាសុំសិលឲ្យលោកថាសៃលេនសកតឹងយន្តេសៃលេនភូកសម្បទាសៃលេនអ្នកនៅពតឹងយន្តេតាស្មាសៃឡាងវិសោថយេសាធុឲ្យងាកមកក្រោយអូយាយដៃគូអញមកអីទៅវៃណាកណ្ណអត់តម្ងគេចប់មិនយាយយាយអាមួយនៅផ្ទះក្បែរផ្ទះយាយឯងឮសូថាកាប់គេថ្ងៃមុនមិនហើយយាយនោះមកទៀតត្មងអាហ្នឹងវាសំតែគេកម្មអញ្ចឹងមែនថ្ងៃមុនវាកាប់គេឥឡូវគេកាប់វាវិញហ្នឹងវាសំហើយយូយូទៅហ្នឹងបើកូនខ្ញុំវិញលែងឲ្យចូលផ្ទះកើតទោសៈមួយផ្លេតហ្នឹងញាតិញោមជឿហេហើយសំមែននៅវត្តណាញោមកន្លែងប្រតិបត្តិណាកន្លែងគោរពកន្លែងបដិបត្តិបដិបត្តិក្នុងការធ្វើកុសលដូចញាតិញោមទាំងអស់គ្នាហ្នឹងញាតិញោមដែលឃើញគេដឹកគោយកមកសម្លាប់ក្នុងវត្តទេដែលអត់អូយាយយាយអត់ទៅចេះឆ្លើយទេចាមកញោមនៅខាងមុខថាដែលឃើញចេះយាយយាយខាងក្រោយបាក់ដែលទេបើអត់មាត់ទៅណែចឹងអត់ដែលទេជុលមន់ក៏គេមិនមែនជុលក្នុងវត្តដែរលេងបៀក៏គេមិនមែនលេងបៀក្នុងវត្តដែរញាតិញោមអូកន្លែងគោរពកន្លែងបដិបត្តិកន្លែងយើងធ្វើសេចក្តីល្អដល់គ្នានឹងគ្នាអូកន្លែងយើងត្រូវមករងោកបងនៅលោភៈនៅទោសៈនៅមោហៈញាតិញោមហ្នឹងវត្តហើយអារាមពាក្យថាអារាមៈប្រែថាកន្លែងជាទីនាំមកនៅសេចក្តីរីករាយហ្នឹងពាក្យថាអារាមញាតិញោមយើងកើតទុកទោមនស់ពីផ្ទះមកខឹងកូនខឹងប្តីខឹងចៅមានទុកទោមនស់មានសេចក្តីអន្តរាយការកើតទុកនៅផ្ទះពេលដែលចូលវត្តអារាមធូរអារម្មណ៍ណាញាតិញោមជឿហ៎ជឿធូរអារម្មណ៍ហ៎អញនៅផ្ទះយូរយូរតែអញធុញមុខកូនអញសោកមុខកូនតិចទៅលឺកូននេះវាឆ្លោះគ្នាលឺចៅនេះវាឆ្លោះគ្នាហើយចាំតែអញខ្ជិលនៅអញទៅវត្តវិញក្រែងសប្បាយចិត្តមកដល់វត្តសប្បាយចិត្តមែនញាតិញោមជឿអត់បាទមកដល់វត្តកន្លែងសប្បាយចិត្តកន្លែងរីករាយហើយបើបានមកដល់ចំពេលបន់ចាំងទៀតញោមអើយល្អណាស់បានឃើញព្រះសង្ឃសំដែងពធបានថ្វាយគំនមស្ការប្រតនត្រៃសមាទានសិលបានស្ដាប់ពធទេសនាសតទៅជាបន់ជាកុសលញាតិញោមពេលហ្នឹងលោភៈទោសៈមោហៈទៅអស់ញាតិញោមអើកន្លែងហ្នឹងសោះកន្លែងរងាប់ហើយអារាមៈហ្នឹងកន្លែងជាទីនាំមកនៅសេចក្តីរីករាយដោយសារយើងរំលត់បងនៅលោភៈទោសៈមោហៈនឹងឯងក៏ប៉ុន្តែខ្លះមិនចឹងទេញាតិញោមពេលដែលចូលមកដល់វត្តហើយវត្តបើសិនតែពេលលោកទេសនាពេលលោកសូត្រមន្តពេលចាស់ចាស់ថ្វាយអង្គមព្រះអត់ចូលទេតើមានបាសមិនចូលញាតិញោមណាញាតិញោមដែលឃើញគេដាក់បាសក្នុងវត្តដែរដែរហើយបានឥឡូវយើងវាប្រែคลายញាតិញោមណាប្រែคลายអស់ហលីញាយព្រោះអាចារ្យខ្លះក៏ថាដូចគុណណៃមិនឲ្យដាក់បាសក្នុងវត្តហ្មងបើសិនអត់ដាក់បាសក្មេងមានអាណាមកវត្តគេលេងស្គាល់វត្តអស់ហើយអាត្មាទៅមកហើយទៅវាមកទៅរួមមកដែរនោះមិនចឹងឥឡូវឧទាហរណ៍ថាដាក់បាសហើយចាំមើលវាមកថ្វាយអង្គមព្រះទេវាមកសុំសាល់វាមកស្ដាប់លោកទេអត់ទេមិនចឹងញាតិញោមចាំទៅលើសោបាសទឹងមកទៅចូលហើយចឹងប្រយោជន៍អីបាយាយឯងវានាំតមករួមកឆេងក្នុងវត្តមកបាបទាំងអស់គ្នាហ្នឹងបើតែរឿងហ្នឹងបើនិយាយខ្លាំងទៅវាប៉ះពាល់គេណោះខ្ញុំណោះ
បងបងទៅគេថាចុះលោកឯងនិយាយឲ្យចំឲ្យចំហ៎បាត់ដល់បងថាឲ្យចំមនុស្សយើងវាអត់ដឹងដល់គេថាឲ្យចំនោះវាទៅជារឿងខឹងរឿងកើតទោសៈព្រោះលោកទេវិញញាតិញោមពេលខ្លះយើងធ្វើបន់កើតលោកកើតទោសៈញាតិញោមធ្វើបន់ជឿមានកើតទោសៈហ៎ដូចជារឿងនាងកាណាញាតិញោមនាងកាណាចេញពីផ្ទះស្វាមីរបស់នាងមកណាមកលេងផ្ទះម្ដាយបកកើតខ្លួនឯងពេលដល់ពេលថ្ងៃចិត្តត្រង់ត្រឡប់ទៅវិញត្រឡប់ទៅវិញម្ដាយនាងកាណាឯនោះនឹកឃើញថាបើទៅវិញដៃទៅទេទៅវាមិនដំណងឥឡូវកូនឯងចាំបន្តិចសិនចាំម្ដាយចាក់នំបាយផ្ញើទៅផ្ទះតកោខាងប្ដីកូនឯងនៅចាំទៅញាតិញោមនៅចាំអីផ្ទះហ្នឹងណានៅចាំម្ដាយចាក់នំហ្នឹងឯងកាន់ឪពុកឲ្យចាក់មានប្រធិរៈនិមន្តបੰបាទនិមន្តបੰបាទមកដល់ចឹងទៅម្ដាយនាងកាណាឯណាឃើញប្រធិរៈនិមន្តមកហើយយកអនុមហ្នឹងដាក់បាទលោកសិនទៅនិយាយពីប្រធិរៈដែលនិមន្តត្រឡប់ថយក្រោយវិញទៅប្រាប់ព្រះអង្គទៀតដែលមុនមកទៀតនៅព្រះអង្គឯងទៅបន្ទះនោះបានចង្ហាន់ដាក់បាទនំឆាន់ណាលោកហ្នឹងមកទៀតមកមកទៀតលោកហ្នឹងបានទៅវិញទៅប្រាប់ព្រះអង្គទៀតដែលលោកដើរមកតាមក្រោយនោះនៅព្រះអង្គឯងទៅបន្ទះញោមនោះទៅបានចង្ហាន់ណាហើយធម្មតាតើកាលណាយើងដាក់ព្រះសង្ឃជាចង់ទៅហើយមិនចឹងញាតិញោមណាហើយដល់ពេលលោកមកដាក់ក៏អស់ញាតិញោមហើយនាងកាណាឯនេះនៅដាក់នំនឹងជាមួយស្វាមីជាមួយនឹងម្ដាយនិយាយពីស្វាមីនាងឯដោះស្វាមីនាងនៅឯផ្ទះឯនោះផ្ដាំគេមកថាបើនាងមិនមកឲ្យទាន់ពេលថ្ងៃត្រង់នឹងទេយើងយកប្រពន្ធមួយទៀតផ្ដាំគេមកអញ្ចឹងណាហើយនាងនេះទៅមានទាន់ណាញោមឥឡូវតែចាំយកនំបាយនោះហើយនំបាយចាក់ឲ្យលោកមកបិណ្ឌបាតដាក់បាតលោកអស់ចាក់ហើយលោកមកបិណ្ឌបាតដាក់បាតលោកអស់នាងទៅខកពេលគេនោះគេយកបានប្រពន្ធមួយទៀតមែនអេចេះដឹងចេះបល័យអីគេនោះបានឆាប់អីឆាប់ញោមឯងមើលបានប្រពន្ធមួយទៀតនាងឯនេះខំហ្មងញាតញោមខំទៅមកពីអាលោកអស់ហ្នឹងហ្មងមកបិណ្ឌបាតនៅផ្ទះម៉ែអញឥឡូវតែចាក់នំដាក់បាតលោកហ្នឹងខកអានំចាក់យកឲ្យប្តីអញឥឡូវប្តីអញបានប្រពន្ធមួយទៀតបាទឃើញបាក់ឃើញបាបហ៎ញាតញោមកាតោសៈដោយសាររឿងធ្វើបន់ហើយយាយមកស្ដាប់ធម៌ហ្នឹងក៏ចឹងណាដូចគ្នាដែរទេណាបងពេលស្ដាប់ធម៌យូរទៅចុកដៃចុកជើងចុកចកេះស្អែកឡើងមកពីលោកពីរអង្គហ្នឹងមកពីអំពេញហ្នឹងមកទេសនាបានអាអាយហ្នឹងជាប់ដៃជាប់ចកេះទៅឥឡូវឃើញទេឧទាហរណ៍ថាញោមដាក់បាតដល់ម្ចាស់នៅចាំដាក់បាតលោកណាថ្ងៃហ្នឹងញាតញោមមាន1000ទេមាន1000តែឃើញលោកបិណ្ឌបាតដាក់បាតលោកអស់ទៅលោកចេញផុតទៅចៅរបស់ខ្ញុំឯងកូនរបស់ខ្ញុំឯងមកទាលុយហ៎មកសុំលុយហ៎អាកូនអាចៅឯនោះខឹងយាយខឹងតាខឹងម្ដាយដាក់បាតលោកអស់អញ្ចឹងទៅយកដបងយកដុំថ្មអីគប់ចុះគប់ឡើងបែកប៉ាន់បែកពេកណែគិតដល់ចង្រៃរឿងលោកហ៎មកពីលោកបិណ្ឌបាតអញដាក់លុយ1000ហ្នឹងត្មងបានអាចៅអញវាខឹងត្រឡប់តតុំវគប់បែកប៉ាន់បែកពេងអស់ហ្នឹងអាហ្នឹងរឿងហេតុណាញាតញោមបើរឿងហេតុអញ្ចឹងទេការដែលយើងទប់ស្កាត់ចិត្តនេះគឺជាកម្រណាស់ញាតញោមជាការកម្រណាស់នៅក្នុងព្រះពុទ្ធសាសនាយើងព្រះអង្គទ្រង់ត្រាស់សម្ដែងសំខាន់បំផុតគឺឲ្យអប់រំចិត្តញាតញោមឲ្យអប់រំចិត្តការពារចិត្តរបស់យើងហ្នឹងដូចជាបរិយាគ្រប់ក្រងនៅក្រអញ្ចឹងញាតញោមការដែលព្រះសម្មាសម្ពុទ្ធព្រះអង្គគង់ប្រធរមាននៅកាលនោះព្រះបាទបសេនតិកោសល
ទៅក្រាបបង្គំព្រះសម្មាសម្ពុទ្ធព្រមគ្រូជាអម្ចាស់ហើយគង់ក្នុងទីដ៏សមគួរពេលដែលព្រះអង្គគង់ក្នុងទីដ៏សមគួរហើយក៏មានព្រះវាចាទៅព្រះសម្មាសម្ពុទ្ធថាបបិទ្ធព្រះអង្គដោយចម្រើនបរាស្ត្រីខ្លះនៅក្នុងលោកនេះជាអ្នកប្រព្រឹត្តអាក្រក់ដោយកាយជាអ្នកប្រព្រឹត្តអាក្រក់ដោយវាចាជាអ្នកប្រព្រឹត្តអាក្រក់ដោយចិត្តមនុស្សទាំងឡាយនោះមិនឈ្មោះហៅថាស្រឡាញ់ខ្លួនទេព្រះអង្គតើព្រះដ៏មានពរព្រះអង្គទ្រង់មានព្រះពុទ្ធដីកាអនុលោមទៅតាមពាក្យរបស់ព្រះរាជាថាពិតមែនហើយមហាបពិត្រមនុស្សទាំងឡាយដែលប្រព្រឹត្តអាក្រក់ដោយកាយប្រព្រឹត្តអាក្រក់ដោយវាចាប្រព្រឹត្តអាក្រក់ដោយចិត្តប្រព្រឹត្តអាក្រក់ដោយកាយមាន3មានការលួចទ្រព្យគេមានការសម្លាប់សត្វមានការប្រព្រឹត្តខុសផ្លូវកាមប្រព្រឹត្តអាក្រក់ដោយវាចាមានការពោលពាក្យកុហកមានការពោលពាក្យញុះញង់គេមានបាក់មានការពោលពាក្យមិនពិរោះមិនពិសាមានការពោលពាក្យតគោះបោះបោកការប្រព្រឹត្តអាក្រក់ដោយចិត្តមាន4យ៉ាងមានការញុះញង់គេផងមានការសម្លឹងរំភៃចង់បានទ្រព្យសម្បត្តិរបស់គេផងមានការចងគំនុំគុំគួនជាមួយអ្នកដតីផងនិងមានការយល់ឃើញប្រាចាកកន្លងធោះផងបើប៉ិតមហារាជបកុលទាំងឡាយណាដែលប្រព្រឹត្តអាក្រក់ក្នុងផ្លូវទាំងឡាយ3នេះហើយបកុលនោះឯងមិនឈ្មោះហៅថាស្រឡាញ់ខ្លួនដោយប្រប្រីមិនឈ្មោះហៅថារក្សាខ្លួនដោយប្រប្រីទេនឹងព្រះដ៏មានពធព្រះអង្គទ្រង់ត្រាស់សម្ដែងចឹងហើយយើងទាំងអស់គ្នាសត្វតែស្រឡាញ់ខ្លួនឯងមិនចឹងញាតិញោមណាអើស្រឡាញ់ខ្លួនទេញោមស្រឡាញ់អត់ស្រឡាញ់ណាដឹកគុណអើយបើមិនស្រឡាញ់មិនមែនកណាប្រឹងលាបក្រែមលាបម្សៅផាត់ចោមទេដឹកគុណមិនមែនប្រឹងងូតទឹកមិនមែនប្រឹងហាយឡាយសក់ទេសត្វតែស្រឡាញ់ខ្លួនហើយក៏ប៉ុន្តែស្រឡាញ់ខ្លួនទាំងអស់នេះមិនទាន់ជាអ្នកស្រឡាញ់ខ្លាំងទេញាតិញោមអ្នកដែលស្រឡាញ់ខ្លួនពិតប្រកបព្រះដ៏មានពធព្រះអង្គទ្រង់ត្រាស់សម្ដែងថាទាល់តែបុគ្គលនោះកុំធ្វើខ្លួនឲ្យលង់នៅក្នុងអំពើអាក្រក់លោកសម្ដែងថាអត្តានញ្ចេតយ៉ាងជាញាណអ្នកណាងបាបេណសង្ឃយុចិន្តេបើដឹងថាខ្លួនជាទីស្រឡាញ់របស់ខ្លួនហើយមិនគួរគប្បីប្រកបខ្លួនឲ្យលង់នៅក្នុងអំពើអាក្រក់ឡើយណថេអត្តសមង្គបេម៉ង្គសេចក្តីស្រឡាញ់អ្វីស្មើនឹងខ្លួនមិនមានទេមិនចឹងញាតិញោមណាបាទសាកសកសកដឹកគុណអើយខ្ញុំគណៈញោមយាយអើយខ្ញុំណែឲ្យ1000ដុល្លារសុំដៃយាយឯងមកជាហៀងលក់ឲ្យខ្ញុំមកលក់អីយាយលក់អត់អត់ទេណែបាទសាតស្រឡាញ់យាយអើយសុំថ្មិញយាយឯងមកប្រាប់មកខ្ញុំឲ្យ500ដុល្លារអត់ហ៊ានខ្វេះលក់ទេឈឺណាណែសត្វស្រឡាញ់ខ្លួនញាតញោមមើលខ្លួនរបស់យើងមុតក្បတ်មុតបថាត្រូវរបួសយើងខំប្រឹងប្រែងរកឋានៈមកព្យាបាលមកសះជំងឺនឹងកុំឲ្យវាពិបាកមិនចឹងហើយញាតញោមប៉ុន្តែយើងការស្រឡាញ់ខ្លួនទាំងនេះយើងមិនទាន់គិតពេលដែលយើងអស់អាយុជីវិតទៅតើយើងទៅកើតនៅក្នុងទីណាទេនៅក្នុងសេចក្តីនេះព្រះដ៏មានពធព្រះអង្គទ្រង់ត្រាស់សម្ដែងពាក្យថាមួយថាអ្នកការាំងយថាបច្ចន្តាំងកតាំងសន្តរពិរង្គអេវាំងកោពេថាអត្តានាំងខណោមាវោឧបច្ចគាខណាតេតាហេមោចន្តេនិរិយមហិសមេបតាបណ្ដាជនទាំងឡាយគួរគប្បីរក្សាខ្លួនឲ្យដូចជាព្រះរាជាថែរក្សាព្រះបរមព្រះនគរទាំងក្នុងទាំងក្រៅរហូតដល់ទីបំផុតនោះចុះ
បើសិនជាបុគ្គលទាំងឡាយណារក្សាខ្លួនដោយល្អដោយប្រពៃហើយបុគ្គលនោះមិនគួរគាត់បីញ៉ាំងនៅខណៈទាំងឡាយឲ្យកន្លងហួសដល់អ្នកទាំងឡាយឡើយអ្នកទាំងឡាយណាដែលមិនបានញ៉ាំងអ្នកទាំងឡាយណាដែលញ៉ាំងនៅខណៈឲ្យកន្លងហួសហើយអ្នកទាំងឡាយនោះរមែងតែងតែទៅសោយទុក្ខវេទនានៅក្នុងនរកជាមិនខាននេះពគាថាព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យយើងចេះរក្សាខ្លួនឲ្យយើងចេះការពារខ្លួនកុំឲ្យខ្លួនយើងនឹងលង់នៅក្នុងអំពើបាបកុំឲ្យខ្លួនរបស់យើងនឹងលង់នៅក្នុងសេចក្តីអាក្រក់ផ្សេងផ្សេងញាតិញោមទើបឈ្មោះហៅថាការស្រឡាញ់ខ្លួនដោយពិតយើងស្រឡាញ់ខ្លួនការពារខ្លួនកុំឲ្យបាបកម្មកើតតាមកាយកើតតាមវាចាកើតតាមចិត្តដោយជាព្រះរាជាថែរក្សាព្រះនគរកុំឲ្យពួកប្រជាមិត្តកុំឲ្យមានសេចក្តីអន្តរាយកើតដល់នគរយ៉ាងណាការការពារនៅរូបរាងកាយរបស់យើងនៅខណ្ឌសណ្ឋានរបស់យើងកុំឲ្យបាបក៏ដូចគ្នាដែរញាតិញោមនឹងប្រពុតព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យយើងទាំងអស់គ្នាចេះត្រេះរិះពិចារណាឲ្យស្ងប់ឲ្យរងាប់ជាពិសេសគឺយើងចូលមកដល់អារាមហើយយើងចូលមកដល់វិហារហើយហើយនៅមានពាក្យមួយទៀតគឺយើងហៅថាវិហារវិហារនេះគឺយើងសំដៅទៅលើរោងឧបោសថញាតិញោមយើងសំដៅទៅលើរោងឧបោសថដែលព្រះអង្គធ្វើឧបោសថកម្មសង្ឃកម្មបរិវាសកម្មកឋិនកម្មផ្សេងៗក៏ប៉ុន្តែខ្លះទៅតាមតំបន់គេហៅវត្តទាំងមូលហ្នឹងដែនកំណត់ទាំងមូលហ្នឹងគេហៅថាវិហារញាតិញោមហៅថាវិហារហើយមានពួកពាក្យមួយទៀតគឺហៅថាអវាសៈអវាសៈហ្នឹងប្រែថាទីជាទីនៅទីជាទីអាស្រ័យបានដល់ទីនៅរបស់សង្ឃដែលព្រះអង្គគង់នៅស្នាក់ដើម្បីសិក្សារៀនសូត្រគោរពបដិបត្តិញាតិញោមនៅក្នុងព្រះពុទ្ធសាសនាយើងហ្នឹងឥឡូវនេះខ្ញុំប្រកាសណាចូលរួមសម្ដែងពធវិសេសទេសនាតែប៉ុណ្ណឹងទៅចុះហើយសម្រាប់ជាធម្មទានដល់ញាតិញោមពុទ្ធបរិស័ទដែលជាអ្នកមានសទ្ធាជ្រះថ្លាក្នុងការស្ដាប់ដើម្បីបាននៅចំណែកនៃបញ្ញាដើម្បីបានការគោរពបដិបត្តិនៅក្នុងព្រះពុទ្ធសាសនាជាពិសេសគឺការគោរពបដិបត្តិពេលដែលយើងចូលមកដល់វត្តអារាមហើយយើងមិនគួរក៏បីញ៉ាំងនៅលោភៈទោសៈមោហៈឲ្យកើតចំពោះខាងនៅសន្តានយើងនៅក្នុងចិត្តទៀតទេពេលដែលយើងមកដល់វត្តហើយអញ្ចឹងប៉ុន្តែនេះមានន័យលើខ្លះយ៉ាងណាសូមប្រគំចាស់ព្រះមហាថែព្រះអង្គជួយបំពេញបន្ថែមសូមអនុមោទនាសាធុសាធុសាធុជ្រាបហើយលោកថែញាតិញោមបានជ្រាបដែរអត់ទេញាតិញោមបច្ចៈពីវត្តបច្ចៈពីអារាមបច្ចៈពីព្រះវិហារដឹងអត់ទេចូលវត្តរាល់ថ្ងៃដឹងវត្តដឹងបានន័យថាម៉េចនៅដឹងនៅញាតិញោមម្លេចហើយស្ងាត់ម្លេះណដឹងនៅដឹងវត្តនឹងថាម៉េចនៅណាញាតិញោមអារាមវិញដឹងណាតែមិនស្រួលបែបអត់ដឹងទៀតមិនស្រួលហ្នឹងណាដឹងទេអានឹងស្រែកលើញាតិញោមទេញាតិញោមចូលវត្តយូរជាអាត្មាទៀតអាត្មាទៅបញ្ចូលបានមក10ឆ្នាំណាចូលនឹងមិនទាន់ដឹងអីផងមកបួសវល់ជាគ្រីចវាយយំរាល់ថ្ងៃបាទហើយញាតិញោមចូលយូរតែតែធ្វើម៉េចឲ្យយល់នៃញាតិញោមណាយល់ការប្រព្រឹត្តការបដិបត្តិរបស់ញាតិញោមសពថ្ងៃក្នុងពុទ្ធសាសនាព្រោះកាលដែលយើងចូលវត្តគឺយើងចង់ជម្រះកាយវាចាចិត្តឲ្យស្អាតចឹងអត់ញាតិញោមឲ្យកាយ
ឲ្យវិចារឲ្យចិត្តដល់ស្អាតធ្វើបន់ចឹងដែរបន់ហ្នឹងគេរងចាំយើងក៏ស្អាតចឹងដែរធ្វើបន់ហើយហ្នឹងគេសឹកកាត់អញ្ជីទុកហើយញាតិញោមគេកាត់អញ្ជីទុកបន់ហ្នឹងរងចាំទទួលញាតិញោមហើយជាស្រេចឯញាតិញោមថាអញ្ចឹងលោកមកបញ្ចោអត់បញ្ចោទេចង់ធ្វើអំពើស្រែកញាតិញោមទេអត់បញ្ចោសោះឡើយណាប៉ុន្តែព្រះអង្គសំដែងអញ្ចឹងព្រះអង្គសំដែងថាចិរំប្រវាសੰចិរំប្រវាសੰទុរតាំងសោកមេតកាំងញាតិមត្តាសហញ្ជាចអភិនន្តន្តិអកតាំងតធិវកតបញ្ញាបេអស្មាលោកេបរង្កតាំងបញ្ញានិបដិកណ្ហន្តិបយ៉ាងញាតិវអកតាំងបុគ្គលដែលព្រាត់គ្នាយូរហើយតែត្រឡប់មកវិញជួបគ្នាសុខសប្បាយល្អយ៉ាងណាអ្នកដែលមកចាំទទួលយើងនោះមានសេចក្តីរីករាយយ៉ាងនោះបនក៏ត្រេកអររីករាយទទួលយើងសប្បាយចឹងដែរញាតិញោមចុះបាទទទួលសប្បាយហ៎ញាតិញោមម៉េចហើយញាតិញោមបាទទទួលសប្បាយហ៎អត់សប្បាយហ៎ឥឡូវអាត្មាបញ្ជាក់ចាំមើលបាបសុបាយមិនសុបាយអាត្មាបញ្ជាក់នៅក្នុងធម្មបទជិតដល់មកហើយណាបងហ្នឹងហើយនៅជាង10នាទីទៀតណាហ្នឹងហើយនៅក្នុងធម្មបទត្រង់ពេយវៈញាតិញោមព្រះអង្គសំដែងប្រົບលើនន្តិយៈឧបាសកនន្តិយៈឧបាសកដំបូងកើតក្នុងក្រុមគ្រួសារមាតាបិតាគាត់ដើរតួជាអនុជាតបុត្រជាកូនល្អតាមលំអានឪពុកម្ដាយឪពុកម្ដាយគាត់អ្នកធ្វើបុណ្យឪពុកម្ដាយគាត់គោរពទានសិលគោរពសេចក្ដីល្អគាត់អញ្ចឹងដែរតែដល់អាយុកើនឡើងមកម្ដាយឪពុកថាកូនណាកូនឯងម៉មយកប្រពន្ធយកអីឲ្យកូនឯងបានជំនួសដៃជើងអត់ទេម៉ែមិនយកទេឪចង់នៅតនេម្នាក់ឯងវាស្រួលធ្វើបុណ្យណែគាត់គិតអញ្ចឹងវិញញាតិញោមតែយើងឥឡូវទេបើបានគ្នាសន្តិកដើរធ្វើបុណ្យអញ្ចឹងណាញាតិញោមណាណន្តិយៈក៏ថាបានគ្នាប្របាក់ដើរធ្វើបុណ្យនៅម្នាក់ឯងសន្តិកចង់ទៅណាក៏បានចង់ទៅណាក៏បានមានប្របាក់ឯងញាតិញោមមានគ្នាសន្តិកដើរធ្វើបុណ្យណាពេលខ្លះបើប្តីប្រពន្ធសមាទិដ្ឋិដូចគ្នាបែបស្រួលធ្វើបុណ្យញាតិញោមណាតែបើសិនជាប្រពន្ធសមាទិដ្ឋិប្តីមិឆាទិដ្ឋិដូចប្របាក់ដែរញាតិញោមតាំងតិចបើយើងនិយាយភាសាខ្មែរស្រួលស្ដាប់តែតឹងផ្អឺញាតិញោមណាហ្នឹងហើយមិនងាយដែរណាប្រពន្ធសមាទិដ្ឋិចង់ធ្វើបុណ្យបែរមើលទៅប្តីមើលលើមើលក្រោមអាហ្នឹងប្របាក់ហើយនន្តិយៈក៏គិតអញ្ចឹងអញ្ចឹងថ្ងៃក្រោយទៀតម្ដាយឪពុកប្រាប់ទៀតកូនណានេះកូនកំមគេនៅផ្ទះទល់មុខផ្ទះយើងណាកូនចរិតស្អាតបាតមារយាទល្អនន្តិយៈថាខ្ញុំជាអ្នកធ្វើបុណ្យកុសលនាងឯណោះខ្ញុំឃើញហើយមិនដែលឃើញធ្វើបុណ្យកុសលឲ្យសោះឲ្យខ្ញុំយកមិនកើតណែតដឹងប្រពន្ធគេអាចគិតចឹងដែរណាញោមតែអាត្មាមិនទាន់ដែលដើរតដឹងអ្នកណាមិនដឹងញាតិញោមណាបើអាត្មាលើយាយយាយខ្សឹបប្រាប់អញ្ចឹងហីយាយតដឹងប្រពន្ធឲ្យកូនចឹងដែរអញ្ចឹងអត់សាក់យាយយាយមិនហ៊ានឆ្លើយទេទៀនម៉េះអាត្មាដឹងហ៎អាត្មាដែលដើរតដឹងគេហ៎បាទសួរឆ្លើយហ្នឹងណាតើដៃកាលណាអត់ល្អយើងអត់យកដែរញាតិញោមណាចាស់ចាស់ថាម៉េចថាដាច់លាក់អីចឹងហ្នឹងញាតិញោមហ៎ខាតលាក់ចឹងណាហ្នឹងហើយដល់ពេលហើយនាងដល់មុខផ្ទះហ្នឹងនាងឈ្មោះរេវតីញាតិញោមឈ្មោះនាងរេវតីអត់ចេះធ្វើបុណ្យទេ
មិនទាំងចេះនិមន្តលោកមិនទាំងចេះលៀងបបាទលោកមិនទាំងចេះទទួលព្រះសន្តារកិច្ចប្រសងមិនទាំងចេះដាក់បាតដាក់អីឲ្យស្អាតផងផ្ទះណានរយៈគេធ្វើបន់រាល់ថ្ងៃនាងទទួលមុខហ្នឹងមិនដឹងធ្វើបន់អ្វីផងឲ្យខ្ញុំយល់អ្ហ្មេចលោកអ្នកមានគុណអើយខ្ញុំចេះនៅជាមួយទេណានរយៈថាអញ្ចឹងម្ដាយឪពុកឃើញស្រឡាញ់នាងហ្នឹងស្រឡាញ់នាងហ្នឹងទៅញុះញង់នាងហ្នឹងឥឡូវនេះបាទនាងឯងចង់ធ្វើកូនប្រសាយើងតោះអាសាបន្តិចបាទយើងឲ្យបាទកូនយើងស្រឡាញ់អាសាមិនទៅខ្ញុំចូលចិត្តប្រាប់ខ្ញុំមកបើឃើញប្រសងនិមន្តមកផ្ទះនាងត្រូវរៀបចំទទួលបាទរៀបចំភេសជ្ជៈរៀបចំទឹកក្តៅទឹកត្រជាក់រៀបចំចង្ហាន់ធ្វើយ៉ាងម៉េចឲ្យកូនប្រុសរបស់យើងពេញចិត្តក្នុងបុណ្យកុសលធ្វើអីទេចាំខ្ញុំធ្វើតាមរៀបចំធ្វើញាតិញោមមកជួយរៀបចំនន្តយៈប៉ុណ្ណឹងទុនចិត្តទៅស្រឡាញ់ទៅញាតិញោមមើលស្រឡាញ់ទៅម៉ែឪការឲ្យព្រុសទៅនាងឈ្មោះថារេវតីញាតិញោមក្នុងធម្មបទត្រង់ពេជ្រវៈណាឈ្មោះនាងរេវតីការឲ្យមិនបានប្រមាណស្រួលដល់2-3ខែហ្នឹងញាតិញោមមកស្អាតជាមួយប្រសងហ្នឹងឲ្យមកភ្លឹងណាញាតិញោមអាចធម្មតាគាត់ថាគេថាឃ្លានឆ្ងាញ់ស្រឡាញ់ល្អតែបើដល់កឯទៀតញាតិញោមមានថាទេអាពាក្យហ្នឹងហ្នឹងហើយប៉ុន្តែឃ្លានឆ្ងាញ់ស្រឡាញ់ល្អតែបើដល់កដឹងអត់ដល់ណាដល់ទៅ3-4ខែអាចធម្មតាដូចយើងការឲ្យថ្មីថ្មីអញ្ចឹងឯងញោមហ្មងធ្លាប់ការនិយាយធ្លាប់ការដឹងឯណានិយាយណោណាយាយណោហ្នឹងហើយបងតាអូនយាយអីហ្នឹងណាកាលយើងការឲ្យថ្មីថ្មីស្រឡាញ់គ្នាកាលមុនគូផ្សំសាស្វាមីភរិយាខ្លះការឲ្យស្រឡាញ់គ្នាអត់ណំអូនបងស្រាប់តែ2-3ខែឬតែអតបិយាយបិតែអញ្ចឹងឯងញាតិញោមហើយដឹងអតបិហ្នឹងបានន័យថាម៉េចអត់ដឹងអត់ហ្នឹងកាលប្តីស្អាតតបិហ្នឹងតបិហ្នឹងប្រែមកស្វាណាហើយប្តីសាស្វាហើយប្រពន្ធនេះមិនដឹងឯងហៅប្តីហៅប្តីហៅប្រពន្ធក៏និយាយប៉ែកប្រពន្ធហៅប្តីក៏តប៉ែកនិយាយយូនិយាយប៉ែកហើយនឹងតប៉ែកស្វាទៅទាំងអស់ញាតិញោមមើលព្រេងកាឡាសញ្ញាតប៉ែកមិនស្វាទាំងយាយទាំងតាស្វាទាំងអស់យើងមើលញាតិញោមតែលឺគេហៅអញ្ចឹងឯងតិចថាអាត្មាថាញាតិញោមស្វាតិចខឹងទៅខឹងអត់ខឹងអត់ខឹងអត់អត់ទេហ្នឹងហើយអាត្មានិយាយរឿងញាតិញោមហៅប្តីប្រពន្ធញាតិញោមអាតប៉ែកនិយាយប៉ែកនេះហើយសស្វាទាំងអស់នេះតើកាលមុនមិនផ្អែមទៀតញោមកាលពី3ខែលឺតាស់គ្នាវាយគ្នាអញ្ចឹងទៅអញ្ចឹងនន្តិយៈអញ្ចឹងដែរនាងរេវតីហ្នឹងអស់ពីម្ដាយឪពុកទៅទ្រព្យសម្បត្តិលើខ្លួនអ្នកគ្រប់គ្រងម្ដាយក្មេងឪពុកក្មេងស្លាប់ចោលអស់ដឹងតែខ្ញុំណាទៅធ្វើបន់ឯណាក៏មិនទៅញាតិញោមមើលនន្តិយៈហៅទៅធ្វើវិហារនៅឯព្រៃសេតតនៈមិគតិយវ័នមិនទៅមិនខ្ចីទៅនេះពិខុសង្ឃនិមន្តដល់ផ្ទះមិនខ្ចីទទួលបាទតប៉ែកឯងធ្វើទៅខ្ញុំធ្វើទេខ្លាចខូចកញ្ចក់ស្អាតស្អាតណាខ្ញុំឃើញហ៎តែលពេលហើយនេះនន់និយាយយកប្រពន្ធមួយទៀតញាតិញោមយកប្រពន្ធមួយហ្នឹងប្រពន្ធចង់ឯប្រពន្ធដើមនាងរេវតីហ្នឹងតើប្រពន្ធចង់គេចេះធ្វើបន់មួយប្តីញាតិញោមប្តីតើណាហៅទៅតាមតើធ្វើបន់ណាហៅទៅតាមប្រពន្ធចង់ហ្នឹងតែនាងរេវតីគិតថាអូយដើរធ្វើបន់ឆោតហ្មងធ្វើបន់នឹងកាត់ក្តៅផងវាខ្មៅព្រិចខ្វងគ្មានស្អាតមានអីទេបើដូចខ្ញុំនៅតែសម្រួយកញ្ចក់នៅតែធ្វើមុខធ្វើមាត់ឲ្យស្អាតដឹងតែប្តីខ្ញុំវាមិនទៅណាចោលខ្ញុំទេអញ្ចឹងហ៎ញាតិញោមស្អាតគេទៅណាមិនចោលមិនរួចទេអត់តែធ្វើបន់គេទេត
តើលពេលនាងប្រពន្ធចង់បានមកតបន់នេះទៅតបន់នោះទៅតបន់នេះទៅតបន់នោះទៅតើពេលធ្វើព្រះវិហារនៅព្រៃសិបតនមិគទាយវ័នហើយគឺវេប្រគេនចំពោះព្រះតមានពភៈវេថ្វាយសង្ឃណានោះកាលទៅវេញាតិញោមគណៈពេលដែលស្រោចទឹកតាក់កណោតកៈភ្លៀងប្រាសាទផុសនៅឋានតាវតឹងបើនិយាយពីទេវសកម្រាស់12យោជញាតិញោមប្រាសាទ100យោជញាតិញោមមើលដែលអាត្មាលើកបញ្ជាក់មិញហ្នឹងណាថាបនចាំញាតិញោមអញ្ចឹងនន្ទិយៈចាំអញ្ចឹងចាំនៅទីហ្នឹងថ្ងៃមួយព្រះមហាមោគលានលោកទៅទស្សនាឋានទេវលោកតើទៅដល់ឋានទេវលោកឃើញវិមានទេវតាទាំងឡាយរត់មកថ្វាយអង្គមសួរលោកម្ចាស់និមន្តពីណានោះថាអាត្មាមកពីមនុស្សលោកហើយលោកម្ចាស់នៅត្រង់ណានៅក្បែរព្រៃនៅត្រង់ចំណុចអេសេបតនមិគទាយវ័នក្រុងពរិណស័យហ្នឹងអើយលោកម្ចាស់ហើយបើលោកម្ចាស់ត្រឡប់ទៅវិញជួយប្រាប់ច្បាយខ្ញុំម្ចាស់ផងឈ្មោះនន្ទិយៈខ្ញុំនេះអ្នកទាំងអស់គ្នាដែលកើតក្នុងប្រាសាទក្នុងវិមានហ្នឹងដោយបន់របស់លោកម្ចាស់នន្ទិយៈឥឡូវគាត់បោះបង់សម្បត្តិមនុស្សចោលទៅនៅធ្វើអីសម្បត្តិមនុស្សស្អុយបើយកសម្បត្តិទេវតាវិញសម្បត្តិទិព្វខ្ញុំនៅចាំយូរហើយហើយញាតិញោមមើលគេថាសម្បត្តិមនុស្សស្អុយញាតិញោមមិនដែរគេថាអញ្ចឹងខ្មាស់គេទេញាតិញោមខ្មាស់គេអត់ទេវតាថាយើងអញ្ចឹងថានៅធ្វើអីសម្បត្តិមនុស្សស្អុយដូចទេវតាមកវត្តជាតពុនអញ្ចឹងមកអត់មាននៅយូរទេញាតិញោមស្ដាប់តែមង្គលចប់ទៅប្រយហើយស្អុយមនុស្សណាញាតិញោមស្អុយ200យោជទៅកាន់ឋានទេវតាដឹងខ្លួនឯងស្អុយនៅដឹងនៅរាល់ថ្ងៃហ្នឹងស្អុយតែទាំងអស់គ្នាហ្នឹងណាបើយើងមើលគូមើលកបីអត់ងូទឹកមួយអាទិត្យគ្រាន់ហិតមនុស្សសាអត់ងូទឹកមួយអាទិត្យលោមើលបំប្របាក់ហិតញាតិញោមដល់ចឹងអត់ហ្នឹងហើយអាវនេះឃើញពាក់សស្លៀកសពាក់សហ្នឹងក៏អួតតែសស្អាតណាតែ2ថ្ងៃអត់គូទឹកមកបំដើកឡើងមកអាចអស់លើណាយាយណោះដើកអត់បានទេចាំតែប្រហែលឡើងមកអាចដាក់ឡើងហ្នឹងដើកហ្នឹងអត់បានទេចឹងអត់មានល្អទេលះចោលទៅយកសម្បត្តិទេវតាទៅមកកលៀនត្រឡប់មកវិញតើត្រឡប់មកវិញមកទូសួរព្រះអង្គព្រះអង្គចុះអ្នកដែលធ្វើបន់នៅរស់អញ្ចឹងអាចផុសនៅចាំមែនណាព្រះអង្គថាមកកលៀនអ្នកឯងទៅដល់ឃើញហើយតើចាំបាច់សួរទៅថាគាត់ធ្វើអីឃើញទេឥឡូវញាតិញោមដឹងហើយណាកសាងទាំងអស់ធ្វើបន់ទាំងអស់ប្រពៃពិធីបន់ទាំងអស់ចាំញាតិញោមជាស្រេចអញ្ចឹងណាញាតិញោមតើពេលស្លាប់ឥឡូវនិយាយស្លាប់ម្ដងនាងរេវតីនិងប្រពន្ធចុងហើយនិងនន្ទិយៈនន្ទិយៈនិងប្រពន្ធចុងហ្នឹងស្លាប់មកវិមានហ្នឹងញាតិញោមមកកន្លែងបន់របស់គាត់ហ្នឹងឯនាងរេវតីស្លាប់ទៅក៏យកទៅដែរប៉ិនយកទៅដែរគេថាកន្លែងហ្នឹងកន្លែងស្វាមីខ្ញុំនៅហើយប្រពន្ធចុងឥឡូវឲ្យខ្ញុំនៅត្រង់ណាអ្នកគេយកទៅពីរអ្នកមួយគេហៅថាយំបបាលហ្នឹងខាងនាងឯងមិនមែននៅហ្នឹងទេតិចទៀតដឹងហើយបាត់ពីហ្នឹងទៅញាតិញោមបាត់ពីហ្នឹងទៅឃើញកន្លែងភ្លើងពងឆេះភ្លើងនៅរក់អវជ័យឯណោះពងឆេះតែវាខុសគ្នាអញ្ចឹងណាញោមប្រពន្ធដើមប្រពន្ធចុងខុសគ្នាទៀតឯងប្តីតែមួយប្រពន្ធរួមប្តីតែមួយតែស្លាប់ទៅទៅកន្លែងខុសគ្នាដែរញាតិញោមណ៎អញ្ចឹងអត់ញាតិញោមអញ្ចឹងកុំប្រច័ណ្ឌគេពេកគេយោយោទៅអត់តាប្រកែយោញាតិញោមណ៎អញ្ចឹងអត់ទេហើយតាតាឲ្យជាខំប្រឹងបានជាប្រឹងទៀតទៅយើងបាច់ខ្វល់ទេកុំខ្វល់កើតទុកដល់មុខជាប់ម៉េចញាតិញោម
្រឹងតែធ្វើបន់ទៅកាលណាយើងធ្វើបន់ទៅលាតាមួយចោលនោះទៅយកតាថ្មីទៀតញាតិញោមណាបើអាយុប៉ែតអាយុចិត្តអីហើយទៅញាតិញោមតាយកប្រពន្ធមួយទៀតប្រច័នតាទេមើលទៅណែនិយាយប្រច័នតាទេអាយុប៉ែតអីហើយហ្នឹងកុំប្រច័នបាច់ទេញាតិញោមយកចុះឲ្យតែប្រឹងបានតែឯងប្រឹងចុះខ្ញុំអត់ក៏បានដែរខ្ញុំមិនចង់បានទេសំខាន់ចេញពីនឹងទៅយើងធ្វើបន់ទៀតណែញាតិញោមហើយបើថាអត់ធ្វើដូចរេវតីមិញអញ្ចឹងប្រច័នអូខ្លាចគេឆ្លាញ់ប្រពន្ធចង់ជាស្លាប់ទៅទៅកើតនៅរੂឯណោះចង់ណែប្រាថ្នាដែរអញ្ចឹងញាតិញោមប្រាថ្នាមិនបានទេហ្នឹងហើយដល់មកហ្នឹងហើយញាតិញោមចាប់ហើយណាតែចាប់ពធប៉ុណ្ណឹងចុះហ្នឹងហើយសំបានបនបានកុសលញាតិញោមណាសំដែងពធប៉ុណ្ណឹងចុះឲ្យសំសំណាក់អធិស្ឋៃអំពីលោកម្ចាស់គ្រប់ព្រះអង្គដែលបានគង់ស្ដាប់ពធញាតិញោមទាំងអស់ក្រៃលោកាសំដែងរបស់ខ្ញុំកណាត្មាភិបមានចំណុចណាពំសំរុំសំពុតបរិស័ទគុំចាស់ញាតិញោមទាំងអស់មេត្តាអធិស្ឋៃអភ័យអត់ទោសដោយសេចក្តីអនុគ្រោះចំពោះខ្ញុំកណាត្មាជាអ្នកសំដែងនេះផងជាទីចង់បញ្ចប់ពធសំប្រកេនបនកសាលលោកម្ចាស់គ្រប់ព្រះអង្គដែលគង់ស្ដាប់ពធនៅទីនេះនិងរយៈបោះវត្ថុក្តីនិងញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្រប់ទិសទីដែលបានស្ដាប់ឬសម្ដែងពធក្តីសំបានបនបានកសាលបានបញ្ញាចាក់ធ្លុះមោះមុតនិងបានជ្រាបច្បាស់នៅអរិយសច្ចធម៌ដែលពិតប្រកបអស់ទៅនៅអសវៈធម៌ដល់ទៅព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនីសូមអនុមោទនីបនសូមអនុមោទនីមគ្គផលយ៉ាងសង្កេតអ្នកសម្បត្តិធរទេសនាបច្ឆាវិស័យជនីសន្និមត់ថាចាប់ប្រណះឯងអេវាំងសម្ពុតបរិស័ទអ្នកបានស្ដាប់ធរត្រេះរិះដោយល្អយកជាគំនិតទុកជានាវីសម្រាប់ជីវិតកុំឲ្យងងឹតរហូតមរណាសូមអនុមោទនី